ែមរាស្ដាររត់ពីកំវេទនីឆ្លងតលេហើយណែពួកយើងឆាប់នាំគ្នាទៅហៅគ្រូប៉ែតមកឆាប់ឡើងអូយឈឺណាស់បងឈឺណាស់បងអូយដកវិញវិញទីអូឈឺណាស់បងឈឺណាស់បងម៉ានីគ្រូប៉ែតមកម៉ានីឈឺពោះហ៎ចាសម្រាប់សិនទៅបងផលិតមើលសិនមែនហើយបងបងនាំគ្នាជួយគ្រាមារនីទៅទុកសម្រាប់ខ្ញុំទៅតតតតនាំគ្នាអូយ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 បងតិចទៅអូយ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 បងតិចទៅមកអូយបងឈឺខ្លាំងណាស់បងអូដល់ដល់ខ្លែសម្រាហើយឆាប់សម្រាលើខ្លែសិនទៅទៅទៅណាស់ណាស់ត្រង់ត្រង់សម្រាទៅត្រង់ត្រង់អូយមកទេអូយអូយឈឺណាស់ខ្ញុំអរគុណបងបងទាំងអស់គ្នាអ្នកបានហៅប៉ែតឲ្យខ្ញុំហើយគ្រាខ្ញុំអត់ទីនេះអូយដកដង្ហើមមួយមួយឲ្យខំខំប្រឹងនិយាយពេកណាចាំបាច់អរគុណព្រោះស្អីសិតតែគ្នាឯងទេយើងជួយគ្នាម្ដងម្នាក់តាណែហើយចុះមិនមែនឃើញប្តីប្អូនស្រីមកមើលប្អូនស្រីចឹងណានេះប្រពន្ធពោះធំឈឺឆ្លងទៅលេខរឿងប៉ុណ្ណាប៉ុណ្ណីទៅហើយហ្នឹងណាអូយពិតជាចិត្តខ្មៅមែននេះខ្ញុំមកខឹងជំនួសតែម្ដងហើយណានេះជាមេរាជការគេទៀតហើយចង់មិនគាត់មិនមួយប្រពន្ធអញ្ចឹងណាអើយអាប្រុសបែបនេះមានប្រមាណអ្នកទៀតនៅលើលោកនេះបងស្រីខ្ញុំសុំចិត្តបងស្រីកុំបន្តប្តីខ្ញុំអីប្តីខ្ញុំល្អណាស់គាត់ពិបាកជាងខ្ញុំឆ្ងាយណាស់ខ្ញុំវិញទេដែលអាណិតគាត់ប៉ុណ្ណឹងបានហើយបងប្អូនទាំងអស់គ្នាចេញក្រៅទៅចាចាគ្រូចាលោកគ្រូប៉ែតជួយជួយមើលម៉ារនីផងណាណានេះពួកខ្ញុំទៅសិនណាទៅសិនចាអូយម៉ារនីទៅបន្តិចទៅណាអូយ
បងនៅឯណាកូនជើងចាប់កាត់ហើយបងកូនមិនដឹងមិនដឹងឈឺខ្លាំងណាកូនក៏បារម្ភខ្លាំងពេកអាណិតមិនដឹងផងលោកអពូអ្នកមិនដឹងជួយកូនផងបានទឹកដល់ម្ដាយខ្លួនសូមជួយកូនឲ្យឆ្លងផុតពីការលំបាកនេះផងបងសម្រាប់ប្ដីសម្លាប់បាវិញ្ញាណជើងផ្សារជាប់គ្នាសូមទេវតាជួយប្រាប់គាត់ថាខ្ញុំជាចាប់ខ្លាំងណាយប់នេះហើយខ្ញុំដេកមិនលក់សោះចំណែកខ្ញុំខ្លួនឡោះតាមរលីឆ្លងទៅលើយប់នេះតាមតែម៉ារ៉ាអូនកំសត់ប្រសិនបើអូនឆ្លងទៅលើយប់នេះអូនពិតជាកំសត់គ្មានអ្នកណាដូចអូនឡើយខំតស៊ូស្ទើរស្លាប់រស់តាមប្តីតែបងជាប្តីមានលទ្ធភាពជួយប្រពន្ធបានអូនចេះស្ដេចបងតាមចិត្តចង់ថាបងជាមនុស្សរបស់បានកាតែបានរីប្រពន្ធខ្ញុំស្លូតនេះមិនចេះបងទេតែបងមិនទោះខ្លួនឯងថាជាមនុស្សមានលទ្ធភាពតែខ្ញុំត្រូវកំសត់ដល់ពេលណាទៀត
ពីតង់បែកឪពុកម្ដាយបងប្អូនមានប្រពន្ធមិនអាចរស់នៅជាមួយគ្នាតើខ្ញុំមានកម្មពីអ្វីមួយទៀតមុនបានជាជួបតែរឿងអាក្រក់កំសត់ប្រព្រឹត្តបែបនេះសំលេងសត្វមីខ្លែងស្រាក់យំលើដើមជ្រៃតើនេះជាប្រភពមិនល្អទេណាម៉ារ៉ានេះប្រពន្ធស្មៃព្រឹកស្អែកបងទៅរកអូនណាព្រះជាម្ចាស់ជួយប្រពន្ធនឹងកូនខ្ញុំផងក្តីបូជាដើម្បីជាតិសង្សារ